នាំមកជូនដោយលីយ៉ងបរិសុទ្ធជីវិតស្រស់ថ្លាខាណាសូនអស់បញ្ហាស្បែកនីអូទីកាបាំឈើជក់រុយសាច់ដុំនឹកដល់នីអូទីកាបាំព្រីមដបុហ្វូមលាងមុខចម្រាញ់ពីធម្មជាតិថ្មីម៉ាម៉ាតុមយ៉ាំទឹកខាប់ឈ្ងុយឆ្ងាញ់ជាងមុនត្រូវតែភ្លួនៅពេលដែលសាសនាពិធីនៅវត្តលិនខ្វាងក្រុងឌៀនបៀនបានចប់រួចរាល់ហើយគណៈធម្មយាត្រា5ដែនដីតាមដងទន្លេមេគង្គបានធ្វើដំណើរបន្តទៅកាន់វត្តលិនសឺនដែលជាសាខាវត្តរបស់វត្តលិនខ្វាងជាសាសនាស្ថានដែលមិនមានព្រះសង្ឃនៅចាំវស្សាឡើយមានតែភិក្ខុនីនិងបើជាទីកន្លែងសម្រាប់អប់រំវិបស្សនាកម្មដ្ឋានប៉ុណ្ណោះលោកសុភ័យឆៃវរៈភុជង្គអគ្គលេខាធិការស្ថាប័នពុទ្ធិកយាវិទ្យាល័យបានតំណាងថ្វាយរូបបដិមាព្រះគ្រូជីវៈកោមារពតចំនួន1អង្គដល់ភិក្ខុនីថិច្នឿយាវហូវេជំនួយការចៅអធិការវត្តលិនសឺនដើម្បីជាការបង្ហាញពីការគោរពចប់រួចរាល់ហើយគណៈធម្មយាត្រា5ដែនដីតាមដងទន្លេមេគង្គបានបានទស្សនាសាសនាស្ថាននិងក្រាបសក្ការៈកន្លែងសំខាន់ៗនៅក្នុងបរិវេណវត្តព្រមទាំងបានរៀនសូត្រពីស្ថាបត្យកម្មនៃវត្តមួយនេះទាំងអស់គ្នាផងដែរវត្តលិនសឺនជាសាសនាស្ថានដែលបង្ហាញពីសិល្បៈស្ថាបត្យកម្មយ៉ាងល្អប្រណិតនិងអាចបង្ហាញឲ្យឃើញពីស្លាកស្នាមផ្នត់គំនិតរបស់ប្រាជ្ញាចិនដូចជាសិល្បៈនៃការសូនរូបតាមជញ្ជាំងនិងដំបូលធ្វើឲ្យអ្នកទស្សនាដែលបានងើយមុខឡើងលើដើម្បីមើលនោះកើតមានអារម្មណ៍ជ្រះថ្លាស្រស់ស្រាយនិងចង់ស្វែងរកការរួចផុតនិងមានសេរីភាពខាងចិត្តវិញ្ញាណរូបភាពដែលនៅខាងក្នុងចៅឈិងមានទាំងនៅស្ងៀមនិងមានចលនាថែមទាំងបានបង្ហាញឲ្យឃើញពីភាពសម្បូរសប្បាយរបស់ធម្មជាតិថែមទៀតផងសិល្បៈនៃការសូនរូបដ៏ចំណានបានឲ្យឃើញពេញបរិវេណវត្តលិនសឺនដែលភាគច្រើននឹងឃើញមានរូបសូនត្រីលីហឺឬលីវីដែលតាមជំនឿរបស់ចិនមានន័យថាភាពជោគជ័យដែលមានដំណើរតតគ្នាមកថាត្រីលីហឺណាដែលអាចហែលមកដល់ទ្វារនេះដែលជាមាត់ផ្លូវឋានសួគ៌ឲ្យអាចផ្លោះចូលទៅខាងក្នុងបាននិងក្លាយទៅជាត្រីនាគសម្រាប់ផ្នត់គំនិតបានបង្រៀនជំនឿចិនថាអ្នកក្រអាចមានសិទ្ធិជាអ្នកមានបានប្រសិនបើមានការខិតខំប្រឹងប្រែងនិងព្យាយាមដូចត្រីលីហឺដែលប្រឹងប្រែងហែលមកដល់ទ្វារឋានសួគ៌និងប្រើកម្លាំងព្យាយាមអស់ពីសមត្ថភាពដើម្បីឲ្យបានចូលទៅកាន់ទ្វារនេះបានសម្រេចដែលនឹងអាចផ្លាស់ប្ដូរទៅជាត្រីដែលមានកិត្តិយសថ្លៃថ្នូរបានតែបើត្រីមួយណាផ្លាស់ទៅមិនបានក៏នៅតែជាត្រីលីហឺដូចដើមទើបនិយមប្រើត្រីលីហឺជំនួសឲ្យពាក្យជូនពរថាសូមឲ្យជួបប្រទះតែភាពជោគជ័យក្នុងជីវិតនិងមានបានប្រើប្រាស់គ្រប់គ្រាន់តែនៅក្នុងប្រាជ្ញាព្រះពុទ្ធសាសនាដែលបានជ្រួតជ្រាបនៅក្នុងសិល្បៈសូនរូបត្រីលីហឺឬលីវីនៅវត្តលិនសឺនឬវត្តផ្សេងៗដែលបានឃើញមួយចំនួននៅក្នុងប្រទេសវៀតណាមនោះត្រូវការឲ្យអ្នកដែលបានឃើញដឹងថាការសិក្សានិងការកិតខំប្រឹងប្រែងមានសារៈសំខាន់ណាស់ក្នុងការដឹកនាំឲ្យទៅកាន់ភាពជោគជ័យបានដូចគ្នាទៅនឹងសាសានុសិស្សដែរគឺត្រូវអានសរសេរនិងប្រឹងប្រែងរៀនសូត្រមុខវិជ្ជាផ្សេងៗជាច្រើនដើម្បីភាពជោគជ័យលើមាគ៌ានៃការសិក្សាដើម្បីក្លាយទៅជាអ្នកប្រាជ្ញឬរាជបណ្ឌិតភិក្ខុសាមណេរភិក្ខុនីឬគ្រហស្ថអ្នកសិក្សាព្រះធម៌ក៏ដូចគ្នាដែរគឺត្រូវមានការព្យាយាមមិនរាថយខិតខំសិក្សារៀនសូត្រនិងប្រឹងប្រែងប្រតិបត្តិយ៉ាងខ្លាំងទើបអាចទម្លុះទៅដល់ផ្លូវរួចផុតទុក្ខបានឬយល់នៅក្នុងគោលការណ៍ព្រះធម៌ពាក្យទូន្មានតាមព្រះពុទ្ធសាសនាបានដូចជាត្រីលីហឺឬលីវីក៏ត្រូវការខិតខំព្យាយាមហែលឲ្យដល់ទ្វារនេះនៃមាត់ផ្លូវឋានសួគ៌ដូចគ្នាដែរដើម្បីផ្លោះឆ្លងក្លាយទៅជាត្រីនាគតែដែលឃើញថាមានក្បាលជានាគកន្ទុយជាត្រីនោះគឺជាការវល់វល់និងឆ្លងទៅមិនផុតហើយត្រូវមានការខិតខំប្រឹងប្រែងច្រើនឡើងបន្ថែមទៀតចំណែកឯនៅខាងលើផុតត្រង់កណ្ដាលដំបូលគឺជាផ្កាឈូកដែលផុសចេញពីភក់ជ្រាំដែលមានភាពសស្អាតបរិសុទ្ធគឺជាតំណាងនៃភាពល្អប្រពៃភាពបរិសុទ្ធនិងប្រជាពីមន្ទិល
បរិវេណវត្តលិនសឺនក្រៅពីមានព្រះវិហារឈើដ៏ស្រស់ស្អាតដែលប្រកបទៅដោយស្ថាបត្យកម្មដែលបានជ្រួតជ្រាបប្រាជ្ញាតាមបែបព្រះពុទ្ធសាសនាជាគតិធម៌ទុកគ្រប់ប្លង់ហើយនោះសាសនាស្ថានមួយនេះថែមទាំងជាទីកន្លែងប្រទេសស្ថានរបស់ព្រះពុទ្ធរូបសាក់យ័ន្តមន្ត្រីដែលមានទំហំធំពណ៌សបរិសុទ្ធដ៏លេចធ្លោថែមទៀតផងព្រះពុទ្ធរូបក្នុងឥរិយាបថផ្ទុំព្រះកាយផ្អៀងទៅខាងស្ដាំហៅថាសាយ័ន្តមន្ត្រីដែលមានការពាក់ព័ន្ធទៅនឹងការដែលព្រះពុទ្ធទ្រង់បានសម្ដែងមហិទ្ធិឫទ្ធិឲ្យរាហូអសុរិនបានឃើញរាហូអសុរិនគឺជាយក្សមួយរូបដែលមានការមើងងាយមនុស្សថាមានរូបរាងតូចដូចទៅនឹងព្រះពុទ្ធអញ្ចឹងទើបមិនចង់ឱនក្បាលទៅនិយាយជាមួយហើយដូចនេះហើយទើបព្រះពុទ្ធទ្រង់បាននិម្មិតឲ្យរាងកាយទ្រង់ធំជាងយក្សរាហូអសុរិនជាច្រើនដងធ្វើឲ្យយក្សមួយនោះចាប់ផ្ដើមមានសទ្ធាហើយបំបត្តិនៅភាពក្អេងក្អាងនិងភាពឆ្លុះវង្វេងរបស់ខ្លួនហើយនៅពីក្រោយអត្ថន័យរបស់រូបបដិមាព្រះពុទ្ធទ្រង់ផ្ទុំនេះគឺចង់បង្រៀនសាធុជនថាកុំប្រកាន់ខ្ជាប់ទៅនឹងអាត្មាអួតខ្លួនឯងថាល្អជាងអ្នកដទៃតែគួរគោរពនិងផ្ដល់កិត្តិយសទៅកាន់មនុស្សដូចគ្នាឲ្យស្មើស្មើគ្នាផងបន្ទាប់ពីនោះគណៈធម្មយាត្រា5ដែនដីនៃដងទន្លេមេគង្គបានធ្វើដំណើរទស្សនាទីកន្លែងសំខាន់ៗនៅក្នុងឌៀនបៀនវូនេះផងដែរទីនេះគឺជាទីបញ្ជាការរបស់បារាំងសែដែលវៀតណាមនៅតែបន្តថែរក្សាទុកដើម្បីជានិមិត្តរូបនៃភាពអង្គការក្លាហានរបស់បណ្ដាវីរៈជនវៀតណាមដែលបាននាំមកនៅជ័យជំនះលើប្រទេសមហាអំណាចបារាំងផងដែរក្រុងឌៀនបៀនវូធ្លាប់ជាទីកន្លែងសមរភូមិចម្បាំងក្នុងអំឡុងពេលដែលមានសង្គ្រាមឥណ្ឌូចិនលើកដំបូងនៅចន្លោះពុទ្ធសករាជ2489ដល់2497ដែលជាការច្បាំងគ្នារវាងកងទ័ពបារាំងនិងកងទ័ពបាបាវរបស់ប្រទេសវៀតណាមដែលដឹកនាំដោយលោកហូជីមីញកងទ័ពនោះត្រូវបានគេហៅថាកងទ័ពវៀតណាមហូជីមីញបានអាស្រ័យទៅលើភាពអង់អាចក្លាហានរបស់ទាហានប្រជាជនហើយបានមានការបញ្ចេញកាំភ្លើងធំធំជាច្រើននិងបានដឹកជញ្ជូនទៅដាក់រាយនៅលើកំពូលភ្នំជុំវិញក្រុងឌៀនបៀនវូនេះផងដែរនៅពេលដែលមានការរៀបចំកំភ្លើងធំរួចរាល់ហើយនោះទីហានវៀតមិញដែលនៅតាមកំពូលភ្នំជុំវិញបន្ទាយឌៀនបៀនវូក៏បានកេណ្ឌពលបាញ់កំភ្លើងធំចូលទៅកាន់បន្ទាយរបស់បារាំងសេះព្រមព្រំគ្នាតែម្ដងរហូតធ្វើឲ្យបន្ទាយឌៀនបៀនវូបែកការតស៊ូនៅលើកនោះបញ្ចប់ការដកថយដែលមិនគួរឲ្យជឿរបស់កងទ័ពបារាំងសេះដែលពួកគេមានទាំងកម្លាំងមនុស្សនិងកម្លាំងអាវុធទំនើបជាងវៀតណាមទៀតផង